តែសួស្តីបងប្អូនអម្បាញ់មិញទាំងអស់គ្នាស្វាគមន៍មកជួបគ្នាជាមួយ admin វិញហើយជាមួយនឹងការផ្ដល់តម្រុយឆ្នោតវៀតណាមឬថាឆ្នោតយួនបងប្អូនយើងនៅថ្ងៃទី21ខែ12 2025លេខយើងពីម្សិលមិញចូលទេបងប្អូនអម្បាញ់មិញបាទចូលជាមួយនឹង85 16បាទលេខយើងបងប្អូនអម្បាញ់មិញបាទតោះទៅមើលទាំងអស់គ្នាបងប្អូនមកពីម្សិលមិញចូលទាំងយប់ទាំងថ្ងៃបងប្អូនអម្បាញ់មិញបាទតោះបងប្អូនយើងទៅមើលពេលថ្ងៃយើងឲ្យអុកខ្ទង់10និងខ្ទង់8យើងចូលបានអុកខ្ទង់10 2ប៉ុស្តិ៍យើងចូលបាន16និង15បងប្អូនបាទលេខចំគឺចូលបាន16 85បងប្អូនអម្បាញ់មិញបងប្អូនបញ្ចាក់15 16បងប្អូនវិញយើងបាទហើយ5មកទៀតអែស្នាបងប្អូនយើងហើយអា3លេខយើងបងប្អូនយើងមក3លេខយើង3លេខយើងបានចូលទេបាទ3លេខយើងអត់បានចូលទេបងប្អូនអម្បាញ់មិញហើយយើងទៅមើលម៉ោង6ម៉ោង6គឺយើងឲ្យអុកខ្ទង់10និងខ្ទង់8យើងចូលបានអុកខ្ទង់10ចូល16 11បាទហើយលេខគ្រាប់យើងចូលបាន16 61ត្រឡប់បងប្អូនត្រឡប់ចូលទេណាបងប្អូនបាទអា3លេខយើងមក3លេខ3លេខឲ្យ158វាមក5យកឲ្យ158បងប្អូនដល់មិញបាទវាមក5 28 8 16បងប្អូនមកចាក់158 258គុណចូលទេណាហើយវាចាក់អឺចាំបងប្អូនដល់មិញនេះចាក់158 168គុណក៏ចូលដែរបងប្អូនដល់មិញបាទតោះឥឡូវយើងដូចអាមួយនេះមួយទៀតបងប្អូនដល់3លេខនេះយើងឲ្យ8 36គុណបងប្អូនវាមក7 63បងប្អូនមកចាក់8 36 7 36គុណចូលបានញាក់សាច់យ៉ាងនេះសមមិញលេខធំយើងវាមិនបានចេញចំទេតែបងប្អូននិយាយរៀងរោងម្លេចម្លេចចូលច្រើនបាទលេខយើងពីម្សិលមិញបងប្អូនតថ្ងៃទី21បងប្អូនអស់វិញហើយស្អីបងប្អូនយើងមួយថ្ងៃទី21បងប្អូនអស់មិញមិន20តបងប្អូនយើងតោះត្រៀមមកយកខ្ញុំយកតម្រុយតបងប្អូនយើងសម្រាប់លេខខ្ញុំឲ្យបងប្អូនអម្បាញ់មិញអស់ជាមួយនឹងលេខម៉ោង4ណាបងប្អូនអម្បាញ់មិញអចាំលេខម៉ោង4យើងឲ្យអស់ខ្ទង់20លេខថ្ងៃទី21អស់ខ្ទង់20ខ្ទង់30អា B C និង D បងប្អូនអម្បាញ់មិញយើងបាទហើយ20យើងឲ្យបងប្អូនអម្បាញ់មិញលេងជាមួយនឹង23 35 03ចុះបងប្អូនមកចុះ23 37 23 37 23 37 03 74បងប្អូនអាចយកទៅលេងបានណាបងប្អូនអម្បាញ់មិញយើង347 203ហើយនឹង403បងប្អូនយើងបងប្អូនឆ្លាញ់ពីចិត្តតម្រុយបាត់មាននៅថ្ងៃទី21ខែ12 2025មកយកទៅលេងបានកុំភ្លេច like share ដល់ម្នាក់មួយបងប្អូនដល់មិញបាទហើយនឹងជួយចុចជាវច្រាមមានម្នាក់មួយផងបងប្អូនដល់មិញយើងបាទអរគុណច្រើន។